បាទជម្រាបសួរបងបងមេមេដៃថ្មីហ្នឹងថតរបៀបដែលយើងធ្វើខោងអានេះទ្វារដែលយើងធ្វើនេះយើងធ្វើទ្វារទូចយើងធ្វើកម្ពស់2ម៉ែត្រ40ហើយឡាយឡាយដែលខ្ញុំធ្វើហ្នឹងភាគច្រើនគេមានធ្វើអឺគេមានលក់ស្រាប់មកបណ្ដោយតែនេះពួកខ្ញុំ ពត់ពត់ដៃទាំងអស់បណ្ដោយអត់បានទិញគេទេហើយបញ្ជាក់តិចរបៀបកាត់ខងអង្សាដែលយើងត្រូវកាត់យើងអាចកាត់ដែកដូចជាកាត់ប្រុសបានទេយើងត្រូវបែងរយៈអង្សាដែលយើងកាត់ដែកពត់បានតាមខ្នាតដែលយើងចង់បានអាខោងនេះខ្ញុំកាត់ដែកច្រាមវា3សេន3សេនពេលយើងពត់មកវាបានណែវណែវណែវខោងយើងស្អាតវាមើលទៅវាអត់ដូចមើលទៅអត់កងអត់អីទេវាមើលមកបានណែវហើយអានេះយើងគ្រាន់តែយកថ្នាំមកវាយមកពោវាមកស្អាតបណ្ដោយកន្លែងកាត់ទ្វារហ្នឹងខ្ញុំប្រកប2ឡើងទ្វារទូចហ្នឹងយើងមាន2វាប្រកបមានមាន